រសគ្រប់រូបចង់ដឹងទេថានារីចង់បាននឹងត្រូវការអ្វីចាំបាច់បច្ចុប្បន្នស្ត្រីម្នាក់ៗតែងតែមានចំណូលចិត្តនិងចំណង់ចង់បាននឹងធ្វើនៅអ្វីៗម្យ៉ាងរៀងៗខ្លួនជាពិសេសគឺស្ត្រីជាច្រើនតែងតែផ្ដោតទៅចំណាប់អារម្មណ៍ដែលខ្លួនមានផងដែរថ្ងៃនេះយើងសូមលើកយកនៅចំណុចដែលស្ត្រីចង់បាននិងចង់ធ្វើហើយមានការសប្បាយចិត្តមកបង្ហាញជូនប្រិយមិត្តដោយផ្ដោតទៅលើការនិយាយស្ដីរបស់ស្ត្រីក៏ដូចជាកាយវិការរួមផ្សំទាំងការជូនអំណោយថែមទៀតផងដែលមាន10ចំណុចដែលស្ត្រីចង់បានដូចជា1ស្ត្រីម្នាក់ៗតែងតែចង់បាននៅស្វាមីឬក៏គូស្នេហ៍របស់ខ្លួនផ្ដល់នូវការថ្នាក់ថ្នមនិងក្តីស្រឡាញ់ដ៏ស្មោះស្ម័គ្រមកឲ្យខ្លួននេះគឺជាចំណុចដែលស្ត្រីជាច្រើនត្រូវការបំផុត2ស្ត្រីចូលចិត្តធ្វើនៅអ្វីដែលមានសភាពភាពផ្អើលដល់គូស្នេហ៍ឬក៏មិត្តភ័ក្តិរបស់ខ្លួនផងដែរ3រីឯចំណុចមួយនេះវិញប្រិយមិត្តមួយចំនួនប្រកាសជាដឹងហើយថាស្ត្រីជាច្រើនចូលចិត្តដើរផ្សារទំនើបក្នុងការទិញនៅសម្ភារៈក៏ដូចជាសម្លៀកបំពាក់4ស្ត្រីម្នាក់ៗចូលចិត្តប្រើប្រាស់គ្រឿងសម្អាងដែលមានម៉ាកល្បីនិងមានតម្លៃថ្លៃ5ស្ត្រីជាច្រើនចូលចិត្តធ្វើការនៅខាងក្រៅជាជាងធ្វើជាមេផ្ទះ6ស្ត្រីចូលចិត្តក្នុងការប្រើទឹកអប់ដែលមានក្លិនផ្កាស្រាលក្រអូបហើយមានតម្លៃថ្លៃ7មានស្ត្រីជាច្រើនដែលចូលចិត្តក្នុងការញ៉ាំនៅមុខម្ហូបចិន8ស្ត្រីជាច្រើនចូលចិត្តធ្វើការត្រួតពិនិត្យនិងលាងសម្អាតថ្មីណាស់9ស្ត្រីចូលចិត្តមើលរឿងកំសត់និងមនោសញ្ចេតនា10ស្ត្រីចូលចិត្តឲ្យបុរសជាគូស្នេហ៍ក៏ដូចជាស្វាមីជូនបាច់ផ្កាកុលាបដល់ខ្លួនជាញឹកញាប់និងទៅញ៉ាំអាហារនៅភោជនីយដ្ឋានដែលមានភាពរ៉ូមែនទិកថែមទៀតផង។